មនុស្សដែលអាចស៊ូទ្រាំនឹងទុក្ខលំបាក3យ៉ាងនេះជីវិតនឹងអាចជោគជ័យជាងមុនមុននឹងចាប់ផ្ដើមធ្វើអ្វីមួយត្រូវចំណាយពេលគិតពីគោលបំណងនិងវិធីនៃការអនុវត្តបន្ទាប់មកត្រូវធ្វើតាមផែនការដែលបានកំណត់ព្រោះប្រសិនបើយើងមិនមានផែនការសម្រាប់ជីវិតនោះទេយើងនឹងធ្លាក់ចូលទៅក្នុងការរស់នៅមួយដែលគ្មានគោលដៅគ្មានអនាគតនិងរស់ត្រឹមកំដរជីវិតតែប៉ុណ្ណោះអ្នកត្រូវតែហ៊ានសាកល្បងដើរចេញទៅកាន់ពិភពលោកខាងក្រៅដើម្បីទទួលបានបទពិសោធន៍ជីវិតថ្មីៗហើយបើអ្នកអាចឆ្លងកាត់ទុក្ខលំបាកទាំង3ខាងក្រោមនេះបានអ្នកនឹងអាចទទួលបានជីវិតថ្មីដែលជោគជ័យនិងមានពន្លឺជាងមុន1កុំខ្លាចក្នុងការគិតក្រៅពីការប្រឹងប្រែងធ្វើការមនុស្សឆ្លាតនឹងចំណាយពេលច្រើននៅក្នុងការគិតបញ្ចូលគំនិតទៅក្នុងគ្រប់រឿងតូចតាចនិងខិតខំប្រឹងប្រែងធ្វើវាជំនួសឲ្យទំនេរអង្គុយលេងទូរស័ព្ទអ្នកអាចសាកល្បងគិតធ្វើអ្វីដែលមានប្រយោជន៍ដូចជាការសិក្សាឬអនុវត្តចំណេះដឹងដែលខ្លួនមានដើម្បីពង្រឹងសក្តានុពលខ្លួនឯងឲ្យកាន់តែមានអានុភាពជាងមុនបើអ្នកចេះគិតល្អល្អហើយកុំភ័យថានឹងទំនេរចោលព្រោះអ្នកនឹងចេះបែងចែកពេលវេលាទៅតាមការវិភាគដើម្បីធ្វើរឿងដែលមានប្រយោជន៍ដល់អនាគត2ស៊ូទ្រាំដែលអត់ធ្មត់សារៈសំខាន់នៃវិន័យគឺជាអ្វីដែលយើងទាំងអស់គ្នាត្រូវធ្វើដោយបេះដូងទូយ៉ាងណាក៏ដោយមានមនុស្សតិចណាស់ដែលអាចធ្វើតាមបានដោយសារតែការលំបាកនៅក្នុងការថែរក្សាការងារជារៀងរាល់ថ្ងៃនៅពេលដែលអ្នកមានវិន័យអ្នកនឹងទទួលបាននូវលទ្ធផលដ៏អស្ចារ្យលើសពីការរំពឹងទុក3ជួបប្រទះភាពឯកោភាពជោគជ័យរបស់មនុស្សគឺតាក់ទងយ៉ាងជិតស្និទ្ធទៅនឹងចំនួនមុខវិជ្ជាដែលគាត់សិក្សានិងអានបច្ចុប្បន្ននេះបើអ្នកមិនខំរៀនទេអ្នកនឹងបាត់បង់ឱកាសជម្រើសជាច្រើននៅក្នុងជីវិតនិងសោកស្ដាយនៅពេលក្រោយនៅលើលោកនេះគ្មានអ្វីមានតម្លៃជាងចំណេះដឹងទេដូច្នេះហើយអ្នកត្រូវតែខិតខំរៀនសូត្រកុំខ្លាចភាពឯកាព្រោះមនុស្សមានទេពកោសល្យត្រូវតែចេះរស់នៅជាមួយនឹងភាពឯកា